make the ground shake. ខ្លួនឯងមិនគួរលងជាពីងគេចោតមៀងមេជាស្រីមិនល្អឲ្យស្ងួនទាំងភ្នែកលែងដឹងអាក្រក់ល្អមើលឃើញសរប្រែជាខ្មៅតែពេលនាងគ្រប់យ៉ាងបងបានដឹងច្បាស់រឿងរ៉ាវទាំងអងគឺគេជាអ្នកសា រកលបិចកិច្ចកលឲ្យបងស្អំកលយ៉ាងរឿងរ៉ាវទាំងប៉ុន្មានខុសមិនព្រមស្ដាប់អូនបងស្រីសូមចរណៃដាំទុំមកចុះណាចង់ធ្វើយ៉ាងណាតាមតែចិត្តស្រីឲ្យតែឲ្យលុបលៀងកំហុងដែលបានធ្វើចំពោះលើស្រី ប្រនេតដល់ចិនជ្រុលខំមួយពេលបើមានវិញទីអាចឲ្យអូនលើកលែងទួងត្រូវកាត់អាយុខ្ញុំ10ឆ្នាំក៏ប្រុងម្នាក់នឹងប្រងដែរមិនគិញបិញបងនឹងរងចាំតទួលតនកម្មដែលអូនដឹងអោ ចង់ធ្វើយ៉ាងណាតាមតែចិត្តស្រីឲ្យតែឲ្យលុបលៀងកំហុងដែលបានធ្វើចំពោះលើស្រីប្រនេតដល់ចិត្តជ្រុលខំមួយពេលបើមានវិញទីអាចឲ្យអូនលើកលែងទួងត្រូវកាត់អាយុខ្ញុំ10ឆ្នាំ ក៏ប្រុងម្នាក់នឹងប្រងដែរមិនគិញបិញបងនឹងរងចាំតទួលតនកម្មដែលអូនដឹងអើយសន្យាថ្ងៃក្រោយឈុំត្រជាងស្រាលឈឺឆ្អឹងលើអូន